ជាទីមេត្រីយើងកំពុងតាមដានចង្វាក់ភ្លេងនៃវត្តយុនដាអាស្រ័យក្រុមភ្លេងវត្តមហាទុបសំដែងនាទីសិល្បករនិងអភិវឌ្ឍវប្បធម៌លើកនេះនឹងឧទ្ទេសនាអំពីតួអង្គមួយរូបនៃក្រុមភ្លេងនេះលោកសិទ្ធិខ្ញុំចម្ដងមនុស្សចាស់ស្ទាត់ចម្រៀងនិងផ្សារភ្ជាប់ជាមួយភ្លេងប្រពៃណីតាំងពីឆ្នាំ1990សម័យជើងតសនិកជនរួមតាមដានរឿងអំពីសិប្បករពិសេសរូបនេះ ជំរាបសួរសិប្បករលំចែនចាអសូមអរគុណគឺថាខ្ញុំបានសួរសុខតាសុខទុកជាធម្មតាទេអង្គអ៊ំនេះចាឆ្លងតាមការសម្ដែងរបស់អ៊ំនិងសមាជិកទាំងឡាយក្នុងក្រុមភ្លេងអមាញ់មិញនេះតសនិកជនក៏ចង់ស្ដាប់ការចែករំលែករបស់អ៊ំអំពីអនុស្សាវរីយ៍ក៏ដូចជាដំណាក់កាលផ្សារភ្ជាប់ជាមួយភ្លេងប្រពៃណីដែរចាសូមអញ្ជើញអ៊ំចា ចំណងដែលឆ្នាំ1996ចាប់ផ្ដើមរៀនសូត្រខាងភ្លេងហ្នឹងគឺថាបានយករੂលោកមកបង្ហាត់បង្រៀនអស់រយៈ3ឆ្នាំគឺថារៀន3ឆ្នាំហ្នឹងក៏បានចេះស្ទាត់ទៅដើម្បីនឹងចេញទៅហ្នឹងកំដរដល់ការងាររបស់គេអភិពេលហ្នឹងគេសុំជួយទៅរៀង30ឆ្នាំហើយបានលោកលឺសូថាស្រុកបាត់តាគីយើងពីដើមមានវងភ្លេង ឥឡូវតើណាអស់តើតាតាអូដែលគុណអើយវងភ្លេងហ្នឹងបាត់ឡត់អស់ហើយខ្លះក៏ស្លាប់ខ្លះទៅនេះទៅនោះបាត់អស់ហើយនៅតែបានតាពីរនាក់ទេខ្ញុំកណានពីរនាក់បងប្អូនហើយខាងឧបករណ៍អីហ្នឹងក៏អត់មានទេហើយបានលោកថាឡូវតើបងតស៊ូទៅអាត្មាគិតគូអស់រឿងឧបករណ៍រឿងមួយស្អីខ្វះខាតអីឲ្យប្រាប់លោកហេតុហ្នឹងហើយបានតាក៏ប្រមែប្រមូល ទៅយោតាពីមីសកងណមតកងតយ៉ាងណាគឺថាតាពីនោះក៏តស៊ូអាយ៉ាងឯងចង់ព្រៀងចង់លឹមមិនក៏កាត់ប៉ឹងមកយិនមកហាត់វត្តអារាមជាទីកន្លែងប្រជុំជីវភាពវប្បធម៌ជំនឿរបស់ជនរួមជាតិខ្មែរហេតុនេះភ្លេងប្រពៃណីក៏តែងតែបានផ្ដួចផ្ដើមឡើងពីទីនេះដែរឆ្នាំ2008ប្រទេសជាប្រគុនគីមរេនចៅអធិការវត្តមហាទុប ចលនាបន្តសិប្បករជាមនុស្សចាស់មកកសាងវងភ្លេងប្រពៃណីឡើងវិញក្រោយពេល30ឆ្នាំត្រូវផ្អាកមានពីដើមមកដែរហើយអាកាលដោះហើយតាតាចោលអស់ទៅវាអស់ហើយឧបករណ៍លេងអាបាត់អស់ខូចខាតអស់ហើយឡូវថ្មខំជើងសំដងតិចម្ដងតិចឲ្យតាតាលេងមកវិញរក្សាទំនៀមរបស់ខ្មែរកុំឲ្យបាត់ ហើយយើងមិនលេងបាត់ក្មេងចំនួនក្រោយអត់ដឹងសោះដល់លេងចាំទៅឲ្យក្មេងៗដឹងមកវិញកុំឲ្យដល់ថាពេលភ្លេងហ្នឹងពេលកំពីនេះខ្មែរពីដើមមកជាមួយការជំនួយនិងលើកទឹកចិត្តរបស់ប្រចាំអធិការគីមរេនបណ្ដាសិប្បករចាប់ផ្ដើមឡើងផែនការហាត់ពត់ឧត្តមភាពជំហានដំបូងរបស់វងភ្លេងគឺសិប្បករម្នាក់ម្នាក់សុទ្ធតែថ្នឹកនិងបណ្ដាឧបករណ៍ភ្លេងក្នុងនោះសិប្បករលំចែន សម្ដែងឧបករណ៍ភ្លេងបានបួនប្រភេទនិងចាំបានច្រើនចង្វាក់ភ្លេងអាស្រ័យមានអ្នកនាំមុខជាសិប្បករលំចែនម្លោះហើយតែក្នុងរយៈពេលមួយខែវងភ្លេងអាចប្រគំភ្លេងប្រពីនេះបានរាប់សិបបទប៉ុន្តែប្រមូលបងប្អូនក៏គាត់គឺស្រោស្គួលទទួលមកតាមមកហាត់មករៀនរបស់គ្នាទៅបានចេះដឹងអស់គ្នាតើចាប់អារម្មណ៍នឹងគឺថាមានសេចក្តីកោតស្ងើច មនាក់មនាក់ចិត្តតែមានវ័យអាយុណាស់ទៅហើយក៏ប៉ុន្តែនឹកក្នុងចិត្តថាស្រឡាញ់នៅប្រពៃណីខ្មែរបើសិនណាយើងចាស់ហើយយើងបោះបង់ចោលទៀតនឹងតោងឲ្យក្រោយអនាគតក្មេងៗអត់ដឹងអ្វីប្រពៃណីខ្មែរទេភាពជាក់ស្ដែងគឺដូចនេះឯងប្រសិនបើចំនួនអ្នកដើមមុនមិនរក្សាទេនោះគឺប្រកាសជាភ្លេងប្រពៃណីនឹងត្រូវសារប្រលៀបជាសន្សឹមសន្សឹមតាមថេរវេលាសិប្បករលំចែនឲ្យដឹង40ឆ្នាំមុន ភ្លេងប្រពៃណីជាប្រភេទភ្លេងពុំអាចខ្វះបានក្នុងបណ្ដាពិធីបុណ្យដែលចាត់ចែងតាមទំនៀមរបស់បងប្អូនខ្មែរសព្វថ្ងៃនេះដោយសារឥទ្ធិពលជំនោអេឡិចត្រូនិកឧបនីយកម្មម្ល៉េះហើយភ្លេងប្រពៃណីក៏ត្រូវបំភ្លេចចោលជាសន្សឹមសន្សឹមដែរប្រការគួរឲ្យបារម្ភជាងគឺបច្ចុប្បន្នមានយុវវ័យយ៉ាងតិច
đại chuột chết nâng phleng bộ rán prasân bà miến cứ tay tay khnông mạch chơm mạ về tam nhom sập ngày nữa nhom mò rồi anh bị tạt chén á nồng chết nhom nó rõm tha mình đang bàn che start thế đúng không start đò lên du du tấu còn khơi tha dân chắp vào rõm lăng tấu lên tấu khơi xăm sập đấy lên du tấu càng lậu nước che ban chọn bạch đây cắt nó còn nát nên chuyện riêng ôi mình chấp nung lên vào bên đi không ai ban chở bắt làm bây giờ tàu lên nấu phun sọc nè nè chẳng. Rồi chạy về chết buồn chút nằm bằng cất cầm phleng sắp có con làm chén ban rùm chìm vui sợ mà chiếc bầm pia rụp ní sắp đánh phleng ca dạng thật nách ban bầm màn xám sợ bọt. Ní có chìa ở các xâm rạp buộc gót chạy cầm lếc nơi bầm hết phleng vui không bật à bầm hết phleng bị xét rụp mắt chôn chiệt. Mà nấu xanh chê tên à rụp bọc bọc gót căn tài sạch là một chiếng bêl rùm khní bọc cung phleng mặt đòn bêl rùm khní rùm đất nơi bạch nạ bọt phleng bạch ngạch chứng rộp sập chứ nằm đời xa tài khoa đài phleng đài sổ. À nước xa vỡ rí này về liệt càng mùi sắp tài vươn mốt bêl sâu sập phleng đoàn lãng cổ đuối bị trô xó trô ủ. Khi đồng vi ở dụ bê sập chứ nằm bọn tài đang bị nẹ bọn ổn lầm kèn nâng lầm chèn tán tay phân đuộn nức cao bị dụ vẹp về đòi đô đồn trầy. Đòi vị thí ní có đang bị nẹ gọi trong phía nhau nơi cùng nít một đôi xanh chê tần à rụt bọc luôn đòi chùm đoàn dụ vẹp về đài. Ta chơi hiệu đại hai phần ta mà khúc nên nó cho ó vừa bẹt khné cả nó khné chở nó vừa sập ó lỡ nó tập phi nẹt bằng ôn phần nó khởi thà phi nẹt nó to to su ở ban rồi lành đồ đồn trầy mà là hơi sơ bộ con làm chén mình bọn ông càng xoay ngờ ruốc sơ rào chiều nâng hát thêm ô bộ con phleng mùi chậm đuốn chậm nốt phleng xài càng bị trô sáu gót ai xâm đánh thất nức bàn bay ô bộ con phleng xoay tiệt bề đèo cầm phleng chụp chung khní hơi sơ bộ con làm chén tàn tài chiết xâm đánh thất vinh ai xe lập bác rụt bọc luôn ôi sợ mà chức càng lại xa đập. ប្រែងរូបរបស់សិប្បករលំចែងនឹងសមាជិកប្រាំពីររូបមិនក្រាន់តែរួមចំណែកថែរក្សាភ្លេងប្រពៃណីប៉ុណ្ណោះទេថែមទាំងត្រូវឧទ្ទិសធានដល់ភ្ញៀវគ្រប់ទិសទីអំពីលក្ខណៈពិសេសនៃខឿនវប្បធម៌ជនជាតិខ្មែរផងពួកគាត់បាននឹងកំពុងរស់អស់ពីការចិត្តជាមួយបណ្ដាចង្វាក់ភ្លេងជនជាតិពួកគាត់ក៏កំពុងតែកង្វល់មិនដឹងតើក្នុងអនាគតក្រុមភ្លេងនេះអាចក៏រួចបានចំនួនយុវវ័យស្នងបន្តឬទេ នេះក៏ជាគំនិតរបស់សិប្បករជាមនុស្សចាស់ច្រើនរូបនៅខេត្តស្រុកត្រាំងអំពីការរក្សាកម្លាំងតេទៀងរបស់ភ្លេងប្រពៃណីខ្មែរដែរ។